យើងមកមើលចំណុចខុសគ្នាមួយបណ្ដាចំណុចខុសគ្នាមួយចំនួននៅក្នុងវចនានុក្រមសម្ដេចជួនណាតនិងវចនានុក្រមថ្មីយើងមើលអំពីការប្រើសញ្ញាខណ្ឌការប្រើសញ្ញាខណ្ឌនៅក្នុងវចនានុក្រមសម្ដេចជួនណាតតែងសរសេរដកឃ្លាបន្ទាប់ពីពាក្យចុងក្រោយគឺពាក្យចុងក្រោយរួចដកឃ្លាទៅខណ្ឌឥឡូវយើងមើលឧទាហរណ៍នៅក្នុងមេពាក្យភទ្របទភទ្របទអញ្ចឹងយើងមើលសរសេររៀបរាប់ហើយមកដកឃ្លាខណ្ឌថាឈ្មោះផ្កាយពួកមួយហើយដាក់ក្នុងវងក្រចកពចុចសចុចហចុចបិទមកវិញដកឃ្លាខណ្ឌឈ្មោះខែទី10ខាងចន្ទគតិខែភទ្របទដកឃ្លាខណ្ឌតែនៅក្នុងវចនានុក្រមថ្មីអឺមិនដកឃ្លាទេគឺសរសេរហើយភ្ជាប់នឹងពាក្យចុងក្រោយបង្អស់ហ្នឹងទៀតថាខែភទ្របទខណ្ឌអត់ដកឃ្លាទេវចនានុក្រមថ្មីខែភទ្របទខណ្ឌហើយវចនានុក្រមសម្ដេចជួនណាតខែភទ្របទដកឃ្លាខណ្ឌគឺគ្រប់ពាក្យទាំងអស់នៅក្នុងវចនានុក្រមសម្ដេចជួនណាតហ្នឹងការប្រើសញ្ញាខណ្ឌតែងដកឃ្លាអញ្ចឹងបងប្អូនទៅមើលទៅបើកមើលបន្ថែមទៅគ្រប់សញ្ញាខណ្ឌទាំងអស់ហ្នឹងគឺតែងប្រើដោយការដកឃ្លាឯវចនានុក្រមថ្មីលោកអត់ដកឃ្លាទេនេះខ្ញុំគ្រាន់តែចង់បង្ហាញអំពីភាពខុសគ្នានៃការប្រើសញ្ញាខណ្ឌ។